Apocalypse. ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកជួបជាមួយវីដេអូថ្មីម្ដងទៀតហើយបាទហើយក្នុងវីដេអូនោះដែរខ្ញុំប្រាប់ពីរបៀបដាក់ link អារូបភាពវីដេអូរបស់យើងអារូបភាពហ្គេមវីដេអូឥឡូវខ្ញុំធ្វើការមកហៅអ្នកមើលសិនអ្នកគ្នាគឺរៀបដាក់អា link វីដេអូនេះឲ្យចាំពីសិនឥឡូវខ្ញុំរកវីដេអូមួយចូលអ្នកគ្នាហើយខ្ញុំប្រាប់ពីរបៀបដាក់ link វីដេអូនេះនេះអាវីដេអូហ្នឹងអ្នកខ្លះគិតចេះដាក់ឲ្យទេអ្នកខ្លះទៀតគិតមិនទាន់ចេះដាក់អត់ទាន់ចេះដាក់ពី link ហ្នឹងតើ link ហ្នឹងគេធ្វើមិនអញ្ចឹងអត់មានអីប្រវាយអ្នកខ្លះគេសួរស្រួលទេបាទហើយខ្ញុំប្រាប់ពីរបៀបក្នុងទូរស័ព្ទទេហើយបើអ្នកចេះហើយគឺអាចទស្សនាបានតែអ្នកមិនទាន់ចេះក៏នៅទស្សនាសិនទៅបាទហើយក្នុងវីដេអូ YouTube បងប្អូនគេតែងតែដាក់ link គ្រប់ទាំងអស់គ្នាអញ្ចឹងអូខេតើឥឡូវយើងកុំឲ្យខាត់ពេលវេលាយូរយើងធ្វើការដាក់ពីរបៀបធ្វើវីដេអូគ្នាអញ្ចឹងអូខេបើលឺសម្លេងរំខានអញ្ចឹងអូខេអធិស្ឋានផងបាទហើយឥឡូវខ្ញុំធ្វើការដាក់ពី link ហ្នឹងទៅអស់គ្នាអញ្ចឹងអូខេចុចក្នុងជ្រុងរបស់យើងមកហើយបន្តពីចូលជ្រុងហើយនេះទៅអស់គ្នាចុចឡើងត្រឹម3នេះអ្នកតោះគ្នារូបពាក្យថានេះដាក់ top sign ហ្នឹងតបមកអ្នកគ្នាជិះចូល YouTube របស់យើងហើយតបមកវាជិះតម្រង់ដូចក្នុង PC អ្នកគ្នាក្នុងកុំព្យូទ័រហ្នឹងតបមកអ្នកគ្នា sign in account តាមធម្មតាទៅតបមកអ្នកគ្នាជិះលើ account របស់យើងមកហើយអ្នកគ្នារូបពាក្យថាយក channel នេះតបមកអ្នកខ្ញុំចិត្តអាពាក្យនេះពាក្យដែលខ្ញុំដាក់សញ្ញាឲ្យឃើញនេះតបមកវាចូលទៅក្នុង YouTube Studio អ្នកខ្ញុំអីអូខេហើយមកខ្ញុំមើលខ្ញុំអត់ច្បាស់ខ្ញុំសូមដាក់ពណ៌ខ្មៅអ្នកខ្ញុំដាក់ពណ៌ខ្មៅអញ្ចឹងអ្នកខ្ញុំខ្ញុំតបមកចិត្តលើវីដេអូនេះឲ្យខ្ញុំសូមអរគុណមើលសិនចាំពីសិនខ្ញុំសូមអរគុណមើលខើសិននេះរូបវីដេអូនេះតបមកហេរងចាំវាសិនទៅតបមកហេជិតរូបវីដេអូណាមួយចង់ដាក់ឥឡូវជិតវីដេអូនោះមួយឥឡូវហេពេញមកមរីតបមកហេជិតលើខ្មាច់អីនេះខ្មាច់អីហ្នឹងតបមកហេអូមកក្រោមអ្នកហេសូមមានសូមមានចិត្តណោះអ្នកហ៊ានចិត្តពាក្យថា snow more តបមកហ៊ានអូមកក្រោមកគ្នានឹងឃើញនៅកន្លែងនេះអ្នកហ៊ានចិត្តលើមកបើហ៊ានធ្វើវីដេអូជាគេបដាក់ gaming បើហ៊ានធ្វើជាវីដេអូចម្រៀង music អីពីតាមណែនាំរបស់អីចឹងហ៊ានដាក់តាមនឹងទៅហ៊ានអញ្ចឹងកន្លែងនេះអ្នកហ៊ានពេញឈូ game អញ្ចឹងដាក់ game អីចង់ដាក់ game Free Fire បើចឹងក៏បានអញ្ចឹងខ្ញុំចង់ដាក់ game ឲ្យច្រាស់អញ្ចឹងអ្នកហ៊ានចិត្តមកពីទីមៃក្រាស់មកតបមកវានឹងចេញមៃក្រាស់អរគ្នាច្រើនហើយចង់ដាក់មៃក្រាស់ណាក៏បានហើយចង់ដាក់អានោះហើយចង់ចូលចិត្តតាណាដាក់ទៅអញ្ចឹងខ្ញុំចង់ដាក់មៃក្រាស់លើគេណាបន្តមកអ្នកនរគ្នាជិះធ្វើការសែវវិញមកសែវវាយើងអត់ធ្វើប៉ុណ្ណោះមកណៃតបមកហេចូលទៅក្នុង account របស់យើងវិញតើវាដំណើរការអរគ្នាចង់អរគ្នាសាមើវាចេញអត់អញ្ចឹងអ្នកនរគ្នាឥឡូវយើងបានធ្វើបានហើយអញ្ចឹង
វីដេអូខ្ញុំមិនទៅប៉ុណ្ណឹងទេអ្នកខ្ញុំជួយចុច Subscribe ឆានែលខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗអ្នកខ្ញុំអញ្ចឹងបាយបាយជម្រាបលា